ដែលមកជាមួយគ្នាគួយក្អីចិត្តគ្នាគួយក្អីចិត្តគ្នាលេខអូតាយជាមួយគ្នាខ្ញុំចាប់មួយគ្នាត្រឡប់ឲ្យមួយគ្នាសំខាន់ថា 1200 លេខ កីឡាករទាំងពីរសិតចាញ់កីឡាករកម្ពុជានៅវគ្គពាក់កណ្ដាលនៃប្រកួតនេះគ្នាកីឡាករទាំងពីរទោះថាកីឡាករទាំងពីរមិនមែនចង់ប្រកួតតែថ្ងៃនេះមួយរយៈនោះទេនឹងប្រកួតជាបន្តទៀតនៅព្រះរាជាណាចក្រកម្ពុជាដើម្បីទទួលបានការគ្រប់គ្រងពីសំណាក់បងប្អូនប្រិយមិត្តសិទ្ធជនអ្នកស្នេហាវិស័យកីឡាប្រដាល់ដែលជាក្បាច់គុណបរិញ្ញាណ ដាក់មកដៃមកខោរ៉ារឿងរ៉ារឿងពីដងខ្លួនបាត់ទៅវិញបាទអាយ៉ារ៉ារឿងតបជើងក្រោមបាទជីឡានមកជាមួយគ្នាស្អីបាទញ៉ាំបាយជាមួយគ្នាស្អីនៅប្រទេសជាមួយគ្នាស្អីតែត្រូវវាយគឺវាយហើយវាយលែកកាត់ มัดรวมอาชีพไปนี่คือจิกาประกวดครับเล็กเลยโคเกรียชงายได้ปอนด์ปีน้ำใบโรสโคเกรียบุญร้อยนะบุญร้อยบุญร้อยโจสปาเกตแซมแนนยุคนี้มือดุ้งเกรียงต้องประกอบลำอ่าเลยซ้อนไปบ้านอ่าจองตักตีมวยราเรืองปัวเชียงตีแหลกติ๊กมัดจับไปอาญา ແລະຕົດສະຫນາມເຈືອງຈັບເຈືອງຈົບຈົບເຈືອງຈາວວ້າວຊິເລັກດວນໄດ້ຫາຍວ່າປະກວດຊິມາຕໍ່ຕິດວ່າຂະຫນ້າອາການນີ້ແນັກຊະນະບາດເລັກ 1 ប្រាំពួនដុល្លារលេខចាក់ទឹកទីមួយហ្នឹងដល់ដែរទៅ final ជាឆាមពីនសេដ្ឋហើយយប់នេះហើយមើលអា number រារឿងលោកចំប៉ាឆៃហើយនឹងធីរិកធីរិកអ្នកប្រដាល់មកពីខនកែនខនកែនដូចគ្នាយកមិនតែដេកអោបគ្នាបើពីណាដែរមួយគ្នាទៅសម្លាញ់អាជាស្រ័យផងណាបាទអេជាស្រ័យអីដែរលើហូតាល់អត់អីទេទៅបាត់បៃទៅអោបគ្នាអ្ហាចូលយើងមានគេហារ៉ាប់រដ្ឋទិនឯកាទូទាយើងឆ្នាំថ្ងៃនេះឆ្នាំអសាញ់ឆុងក្នុងឆ្នាំគុលនេះដល់ពេលបា
រងិតស្មានមិនដល់លុយដាក់ចុងក្រោយកីឡាករថៃជួបនឹងថៃកម្ពុជាជួបនឹងកម្ពុជាសោះបាទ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 ពុតចុងក្រោយចាញ់ឡុងសេវីសឡាប់ទីលេខចាញ់បន្ទួកែរំចង់ទេណាក៏បន្តរារៀងបដួលវងណយសឡាប់ស្ដូវងណយសឡាប់បច្ចាកសោបដាច់ចាប់ផាច់វងណយចេញទីសងមានខារបាយហើយនេះគឺជាហេតុផលរបស់បងតែជ្រាបជាដំណឹងជ្រាបជាដំណឹងអារារៀងកណ្ដាប់ដៃអូយដល់ស្ដាំសោយឆ្វេងអូវៃមួយគ្នាឲ្យល្អមែនទេទីលេខក៏ល្អដែរថ្ងៃនេះគឺរៀងក្តៅតិចតែប៉ុណ្ណេះបាទប៉ុណ្ណេះទេតែតិចចិត្តតែបញ្ហាវិស័យកីឡាដែរហើយក្តៅប៉ុណ្ណឹងក្តៅចឹងតិចក៏មិនថាអីដែរបាទសម្រាប់បងប្អូនមកតាំងពីមកពីអាកាសធាតុមិនស្អីទេក៏មកក្តៅចិត្តមកក្តៅចិត្តក្តៅចិត្តមកឲ្យបានចូលទស្សនាណាបាទក៏មកប្រហែលទស្សនាបានទាំងអស់នៅបរិវេណក្រៅទូទួលបាយ័ននេះក៏ចង់ដាក់5000នេះក៏មិនដែរបាទអេអូហូយបាទទីលេខទួតទីលេខទួតស្ដាំរីឡាក់តាមបដៃរ៉ារឿងរ៉ារឿងទត់ស្ដាំមកជើង
คงจอบអាមេដងខ្លួនអាយោទីលេកធ្វើមាត់ស្រួយថាឈឺបាទស្ដាប់មកដៃចាប់ជើងជាប់ធ្វើដួលអាកីឡាករទាំងពីរបាត់បាត់ពីសោបចិត្តក្បែរ100ដងដូចគ្នាហើយ85ដងរារឿងទីលេក86ដងអារារឿងតតស្ដាំតតស្ដាំមួយទៀតស្ដាប់មកដៃចាប់ជើងជាប់មួយដៃតាំងអូដូចជាខឹងគ្នាមិនតែមិនគួរណាយើងមកជួបគ្នាសោះទីលេកហើយខ្ញុំគួរតែគុំកែវរំចង់គួរតែឡុងសុភីមកបបាក់ខ្ញុំនៅលើសងវៀនខារ៉ាបាននេះសោះមិនគួរណាចាញ់ឡុងសុភីពីរដងបាទមិនចឹងឯងបាទអាជង្គង់រារៀងមានអ្នកគ្រប់ត្រច្រើនមកគេបបាយចាញ់ដោយលោកខុនសុភីគួរជាបន្តទៀតជង្គង់ឆ្វេងរារឿងរារឿងជង្គង់ឆ្វេងទៅជង្គង់ឆ្វេងសោះវិញទីលេកអាមិនហើយរារឿងជង្គង់រារឿងលោកកម្ពាឆៃអ្នកប្រដាល់ឲ្យមានមហិច្ឆតាចង់ខ្លាចជាម្ចាស់ខ្សែក្បាត់របស់ខារ៉ាបាវក៏ប៉ុន្តែក្តីសុបិនមិនអាចខ្លាចជាការពិតទេដោយសារតែការក្តីសុបិនមហិច្ឆតាខ្ពស់ពេកប្លន់ស្រីតែមួយផ្លែតឡងសុភីបំបាក់នៅលើសងវៀនតែម្ដងបាទបាទបងមើលគាត់សង្កឹម 100% បាទគាត់មានចិត្តតែនឹងមហិច្ឆតានិយាយជាមួយខ្ញុំណាครับគេថាគេនឹងសុំ final championship ជាមួយការរំចង់តលបានតលបានបាទហើយខំបបាក់បបាក់វងណយចេញពីសងវៀនទៅហើយបាទមិនថាជាអកសលមកបបាក់លងសុភីបាទដាក់កន្លែងណាក៏ឆ្អឹងទៅទាំងកបាទខ្លាមួយទៅសល់ខ្លាមួយទៀតអស់ខ្លាមួយទៅសល់មួយអ្នកបដាល់គេហារ៉ាសល់ឲ្យឆ្អឹងតែម្ដងរូបភាពជួយទៅបងប្អូនទូទាំងប្រទេសកំពុងទស្សនាផងបាទកុំបាត់អត់សុខទីលេខចលោដៃស្ដាំចលោឆ្វេងរបស់រ៉ាឌឿងអ៊ុយ៉ាប្រព័ន្ធ200សម្លាញ់ខុសគ្នា400បាទចាំមិនមកចាំគិតគ្នាទៀតសិនបាទវាយធ្វើមិនកុំឲ្យទស្សនិកជនខកបំណងយើងមកពីស្រុកមួយគ្នាបាទថ្ងៃនេះបងប្អូនយើងទស្សនានៅតាមផ្ទះហាបាទនេះទៅពីមកពីអំភើអំភើឈុំផែឈុំផែអានេះអំភើបានហែមបាទបានហែមចិត្តគ្នាហ្នឹងឯងឈុំផែបានហែមនឹងចិត្តគ្នាហ្នឹងឆ្លងកាមកស្ពានដល់ហើយគេនេះឆ្លប់នៅឆ្លប់ទៅទៀតសួរគេមិនដឹងបាទបើមិនសួរមិនដឹងទេមិនដឹងហ្នឹងបាទឆ្លងស្ពាននេះមើលគូគាត់មិនដឹងហ្នឹងកាឆ្លងស្ពាននេះដល់ហើយអំភើរវិញហ្នឹងឯងឡាយជុំរបស់រ៉ារឿងតារារឿងនេះក៏ជាកលាករដិតនៅក្នុងអរ៉ុបរបស់បងប្អូនប្រជាជនកម្ពុជាយើងដែរតាចង់ឲ្យរ៉ារឿងនេះប៉ះមួយកែរំចង់ម្ដងទៀតបងតែតែมันគប់អំណរទេបងប្អូនបាទរ៉ារឿងនេះលើតែមានដំណឹងប្រកួតចុងខែហ្នឹងដែរប្រកួតនៅសង្វៀនទូទៅបច្ចុប្បន្នដែរអាចនឹងកាប់គូគប់ប៉ះមួយកែរំចង់ម្ដងទៀតអីយ៉ូមួយនេះមួយនេះអូយវីអពេញពេញតែម្ដងអូរលេអានេះគេហៅថាកាមេរ៉ា hybrid បែកធំតាក់អើយទៅតែ2គីឡូទៀតចេះរងកលាស់អា hitter ឡើងកម្ដៅលៀមអូចេះខាងឡាននេះឡើយប្រកួតបន្តទៀតរៀបរាប់មិនអស់ជំនាញច្រើនណាលោកមួយឯងចេះថាទៅអូយណុកទៅរត់រួមជីបអីចម្ប៉ាឆៃទទួលជ័យជំនះលើកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវសិនឡប់នៅក្នុងទឹកទី3 Winner is Red Corner Rarung Luke Chompachai from Thailand